បាទសូមស្វាគមន៍ពុកម៉ែបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានคลิปវីដេអូមួយទៀតតាក់ទងជាមួយនឹង Google Form ប៉ុន្តែថ្ងៃនេះខ្ញុំបង្ហាញពីចំណុចដល់អ្នកនរគ្នាអំពីការ share link ទៅឲ្យសិស្សឬក៏សិក្ខាកាមរបស់យើងនិងមួយល្បិចទៀតគឺតាក់ទងជាមួយនឹងការ share បែបឲ្យគាត់ធ្វើកិច្ចការនិង share បែបកែ form មានន័យថាយើងចង់ឲ្យមិត្តភ័ក្តិរបស់យើងជួយកែ form យើងត្រូវ share យ៉ាងម៉េចបាទអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញពីរបៀប share ទាំងអស់នេះបាទអរគុណច្រើនតោះអូខេឥឡូវយើងកុំឲ្យថាពេលយូរយើងចាប់ផ្ដើមបន្តអញ្ចឹងអ្នកនរគ្នាចាប់ផ្ដើមមកតោះចាប់ផ្ដើមចុចលើផ្ទាំងរបស់យើងមកផ្ទាំងនៅbrowser របស់យើង Chrome នឹងមកអញ្ចឹងយើងវាយពាក្យថា form អញ្ចឹងក៏បានដែរយើងវាយពាក្យថា form form.google.com នឹងក៏បានឬក៏យើងចូលតាម Drive ក៏បានសេចក្ដីយើងវិធីសាស្ត្រមានច្រើនឬក៏ form.new យើងវាយពាក្យ form.new ក៏បានដែរតោះមកយើងចុចបង្កើតជា form ជា blank ហ្នឹងហើយអូខេបន្ទាប់មកទស្សនៈរបស់ខ្ញុំច្រើននិយាយថាកាលណាបង្កើត form ភ្លាមអ្នកទាំងអស់គ្នាត្រូវតែដាក់ឈ្មោះឲ្យវាតើ form នឹងចង់និយាយពីស្អីគេយើងត្រូវតែដាក់ឈ្មោះឲ្យវាឲ្យដឹងពីការបង្រៀនរបស់យើងតោះឥឡូវយើងដាក់ form ថា share link ហ្នឹងហើយដែរ share បាទ share link ឬក៏ដំណើរភ្ជាប់អញ្ចឹងយើងដាក់ថា share link អញ្ចឹងទៅបាទអញ្ចឹងយើងអាច design ទៅលើឲ្យវាស្អាតចង់និយាយថាយើងអាចធ្វើ design លក្ខណៈជា art form អញ្ចឹងយើងអាចចូលឡើងនេះចូលឡើង theme customize theme នេះ customize theme បាទអញ្ចឹងយើងចុចលើនឹងមកយើងនឹងឃើញមាន customize theme ច្រើនបាទច្រើនអញ្ចឹងយើងចុចលើវាមក customize theme បាទចុចមកគឺនឹងយើងចុចមកឃើញទេចុចមកបាទធំតិចទៅយើងអាចចុចពណ៌នឹងឃើញចុចពណ៌តក្រូចចឹងទៅពណ៌លឿងចឹងទៅឃើញទេយើងអាចដាក់បានតែចិត្តយើងដាក់អីដាច់ចិត្តយើងអាចដូរ font size យើងចូល size អញ្ចេះក៏បានឃើញទេយក normal វិញក៏បានចូលប្រភេទ style អញ្ចេះក៏បានគឺយើងអាចដូរបានណាហើយយើងអាចបង្កើតរូបភាពដាក់រូបភាពខាងនេះក៏បានដែរណាយើងអាចដាក់រូបភាពយើងដាក់រូបភាពមកបាទដាក់រូបភាពបាទយើងយកនិរមយក default វាស្រាប់ក៏បានដែរមានរូបភាពស្រាប់យើងចង់ដាក់មកយើង insert មកបាទយើង insert មកគឺវាចេញបែបនេះឃើញទេចេញបែបនេះស្អាតឃើញទេហើយដល់យើង preview ទៅយើងមើលឃើញស្អាតដែរឃើញទេឬក៏យើងមិនឆ្លាញ់រូបភាពនឹងយើងអាចចូលគ្រូ theme នឹងដដែលយើងយកពាក្យ image នឹងមក image header នឹងមកបាទupload ចូលមក browse ចឹងមកបាទ browse ទាញរូបភាពដែលយើងចង់ដាក់ទៅក្នុង header នៃ form របស់យើងឥឡូវយើងរករូបភាពមករូបភាពបាទឥឡូវខ្ញុំដាក់រូបភាពមួយនេះបាទវា upload ចូលហើយវាទាញមកឃើញខ្ញុំចង់ទាញមួយណាយកមួយណាក៏បានដែរដោយសារអ៊ីនធឺណិតវាចេញឲ្យអញ្ចឹងយើងដានមកបាទគឺវាចេញមកហើយនេះចេញមកចឹងហ្នឹងឃើញទេចេញមកចឹងហើយតើអូខេឥឡូវកុំវិញឆ្ងាយឥឡូវយើងមិន link ហ្នឹងហើយឥឡូវយើងដាក់អីមួយចឹងទៅ do you want បាទ do you want to study Google Form បាទ Google Form ចង់ study អត់បាទនេះកាលណាយើងប្រើពាក្យ do វាមាន yes no question មកហើយអញ្ចឹងយើងយកទាំងអស់មកអញ្ចឹងចេញចម្លើយមកចំនួនចេញមកឃើញទេចង់អត់ដើម្បី survey មួយអូខេឥឡូវយើងចង់ដឹងថាមានអ្នកចេះភាសាអង់គ្លេសប្រហែលសំទោសអូខេឥឡូវយើងចង់ដឹងថាតើមានអ្នកចង់រៀន Google Form ប្រហែលយើង send link ទៅឲ្យអ្នកដែលចង់រៀនតោះតែយើង send យ៉ាងដូចនេះតោះអញ្ចឹងយើងចាប់ដើម
នេះគឺជា question នេះគឺជា response ដែលចម្លើយមកនេះគឺជាបាទ setting អញ្ចឹងតោះមកយើងអត់ខ្វល់ពី response setting ទេយើងនេះចុចលើ send បាទនេះ send បាទចុចលើ send នេះមកឃើញទេចុចលើ send ហ្នឹងមកឥឡូវខ្ញុំចុចណាចុចពេលខ្ញុំចុចបាទពេលខ្ញុំចុចគឺយើងអត់ខ្វល់ពីស្អីទេយើងមើលនេះច្បាក់នេះចុចលើច្បាក់ហ្នឹងឃើញទេចុចលើច្បាក់ហ្នឹង copy ដាក់ទៅក្នុងបាទដាក់ទៅក្នុង chat ដាក់ទៅក្នុង Telegram right click ផាសយកណាផាសយកទៀតមើលទៅ link នឹងវាវែងពេកយើង sort URL ឃើញទេឲ្យវាខ្លីបន្តិចទៅហើយ copy ទៅផាសដូចមុនបើថា link នឹងអូននៅតែវែងទៀតយើងមានភាសាមួយទៀតគឺយើងចូលទៅ website មួយឈ្មោះថា bitly.com បាទ bitly.com ខ្ញុំនឹងដាក់ address នៅខាងក្រោម description បាទចូលមកហើយយើងទៅ copy មក copy link នឹងមកបាទ copy link នឹងមកដាក់ទៅក្នុងបាទwebsite bitly នឹងមកហើយយកពាក្យ sort ដល់អ្នកនរគ្នាឃើញខ្លីអត់ហើយយកពាក្យ copy មកហើយផាសចូលទៅក្នុងTelegram ឬក៏ chat របស់កូនសិស្សយើងទៅ enter job ហ្នឹងហើយអូខេឥឡូវអរគុណច្រើនសម្រាប់ការមើលវីដេអូមួយនេះហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចឹងចំណុចនៅទីនេះមាន2គឺទី1យើង send link ទី2គឺយើងដាក់តងជាមួយនឹង add form ទី3របៀប sort link បាទរបៀប sort link ហ្នឹងហើយអរគុណច្រើនបាទជួបគ្នានៅ